Daily Talks អាហារច្រើនណាស់ដែលបើចំអិនត្រឹមត្រូវព្យាបាលជំងឺហើយបើចំអិនខុសបង្កជំងឺអាហារតែមួយឧទាហរណ៍ដូចជាខ្ទឹមសបើសិនជាខ្ទឹមសនឹងយកវាទៅបុកជាមួយអំបិលឲ្យខ្ទេចឬមួយក៏យកទៅបុកឲ្យឆុងទឹកក្តៅញ៉ាំណាឬមួយក៏បុកហើយយើងយកវាទៅដាក់នៅក្នុងឆាដែលឆាឆ្អិនហើយណាយកអាខ្ទឹមសដែលបុកនឹងយកទៅដាក់ចូលទៅណាហើយយើងញ៉ាំតែទឹកឆាសោះហ្នឹងគឺវាជួយកាត់ខ្លាញ់វាជួយកាពះពោះវៀនវាជួយកុំឲ្យយើងលើសឈាមកុំឲ្យយើងកើតមហារីកតែបើសិនជាយើងយកខ្ទឹមសហ្នឹងទៅកំឡោចឡើងខ្លោចណាយកទៅដាក់នៅក្នុងស៊ុបយកទៅដាក់នៅក្នុងឆាយកទៅដាក់នៅក្នុងសម្លក្នុងកាទៀវអានឹងបង្កជំងឺខ្លាញ់ញក់ថ្លើមបង្កជំងឺមហារីកបង្កជំងឺលើសឈាមជំងឺបេះដូងណាហើយខ្ទឹមសតែមួយអ្នកខ្លះហ្នឹងបើសិនជាយកខ្ទឹមសហ្នឹងឆៅហាន់បន្ទះយកទៅញ៉ាំថាញ៉ាំឆៅល្អញ៉ាំទៅរលាកពោះវៀនក៏មានមិនដឹងមិនឲ្យតែខ្ទឹមហ្នឹងទៅដុំប្រទះហ្នឹងគឺរលាកពោះវៀនឈឺពោះវៀនដូចថាយើងមានដំបៅហើយយើងយកច្រាស់ដុសលើដំបៅហ្នឹងអញ្ចឹងវាឈឺអញ្ចឹងញ៉ាំទៅតែបើសិនជាយកអាខ្ទឹមហ្នឹងបុកឲ្យវាខ្ទេចឲ្យម៉ត់ហើយចាំយកទៅញ៉ាំចាំយកទៅលាយក្នុងឧទាហរណ៍ថាយើងបុកឲ្យខ្ទេចចូលគ្នាហើយចាំច្របាច់ក្រូចឆ្មាអាហ្នឹងគឺជួយបន្សាបជាតិពុលជួយសម្លាប់មេរោគវាជាថ្នាំផ្សះហើយវាជួយកាត់អាកូលេស្តេរ៉ុលអាក្រក់ដែលធ្វើឲ្យឈឺបេះដូងអញ្ចឹងរបៀបរៀបចំអាហារញ៉ាំគឺវាមានឥទ្ធិពលទៅលើថាតើអាហារហ្នឹងបង្កជំងឺឬក៏ជួយព្យាបាលជំងឺ